ខាវទេហើយដល់ខ្ញុំគឺតាវ៉ាន់ឆៃតាវ៉ាន់ឆៃគាត់ខ្លាំងអីគេតាត់មេស៊ូលីហេងបាទមេស៊ូបាទការប្រកួតរបស់អូននៅ CNC ថ្ងៃនេះយ៉ាងម៉េចដែរអូនអឺមានក៏ក្រៅស្វាត់ស្វាញស្វាត់ស្វាញដៃគូអូនយ៉ាងម៉េចគាត់ល្អដៃល្អដៃហើយពេលអូនប្រយុទ្ធមួយគ្នាប្រហែលទឹកអូនលទ្ធផលយ៉ាងម៉េចដែរឈ្នះឈ្នះឈ្នះមិនឈ្នះបន្ទុកគឺឈ្នះសន្លប់ឈ្នះបន្ទុកណាបាទមើលទៅគឺដៃគូអូនខ្លាំងអីខ្សោយអីគាត់ល្អដៃហើយខ្សោយគេខ្សោយវាពោះទឹកតិចខ្សោយពោះទឹកហើយដល់ពេលអូនឯងប្រកួតមួយគាត់អញ្ចឹងមិនដែរការភាពរស់របស់យើងយើងចេញលឿនជាងគាត់ចេញលឿនជាងគាត់ចេញលឿនតាមឈូអងលឿនណាបាទហើយថ្ងៃហ្នឹងអ្នកណាគេថាមកឲ្យទឹកអូនសិស្សច្បងឡុងវិញលឿនបងឡុងវិញលឿនគាត់នៅក្រុងក៏ប្រាប់អីខ្លះតាអូនឲ្យខ្ញុំឈរធាក់ច្រើនចាប់វាយជង្គង់ហិចតាត់ឈរធាក់ទៅច្រើនវាយជង្គង់ឲ្យតាត់បាទបើប្រកបគួតមកអូនខ្លាំងអីគេជាងគេធាក់ឲ្យតាត់ធាក់ឲ្យតាត់គឺអានឹងជាអាវុធគោលរបស់អូនតែម្ដងបាទអូនមានអីនិយាយទៅទស្សនិកជនថាយើងមកជួបលើក្រោយទៀតយើងធ្វើល្អជាងហ្នឹងបាទសូមអរគុណទិសយុទ្ធជួនដែលគ្រប់គ្រងរូបខ្ញុំថ្ងៃក្រោយខ្ញុំធ្វើឲ្យល្អជាងមើលជាងនេះបាទបងសុំចូលទៅបន្តិចមហិច្ឆតាអូនចូលក្នុងវិស័យគុណខ្មែរហ្នឹងគោដៅបងអូនចង់ទៅណាចង់3ឈ្មោះដូចគេដែរដូចសិស្សច្បងដែរសិស្សច្បងអ្នកណាគេដែលជា idol បងអូននៅក្នុងស្រុកខ្មែរក៏ដូចនៅក្រៅប្រទេសក្រៅប្រទេស idol ខ្ញុំគឺតាវ៉ាន់ឆៃតាវ៉ាន់ឆៃគាត់ខ្លាំងអីគេតាត់តាត់ចឹងបានធ្វើអូនជា idol របស់អូនចឹងអូនប្រឹងតាត់ធាក់ខ្ញុំហាត់តាមគាត់ហាត់តាមគាត់ដែរហាត់តាមបែបមិនយើងមើលមិនគាត់ល្អធាក់ហើយល្អតាត់យើងមើលវីដេអូការប្រកួតរបស់គាត់ចាស់ឬក៏មើលវីដេអូមើលពេលគាត់ហាត់តែម្ដងហ្នឹងហើយឃឹមឌីម៉ាបាទគាត់ល្អក្បាច់គាត់ល្អក្បាច់អាវុធអីធ្ងន់ជាងគេរបស់គាត់កែងកែងណាបាទអូខេអរគុណច្រើនអូនបាទអរគុណ